ួងស្វាគមន៍កម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក The Voice Cambodia កម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកដែលមកដោយការប្រឡងជាផ្សេងផ្សេងទៀត The Voice Cambodia ឥឡូវនេះបានមកដល់វគ្គ Live Show ហើយបេក្ខជននិងបេក្ខនារីដែលជាប់ជំនឿក្នុងវគ្គលំដាប់ឆតទាំង24រូបនឹងត្រូវធ្វើការប្រឡងប្រជែងគ្នាជាបន្តបន្ទាប់ទៀតជាការប្រឡងប្រជែងដ៏អស្ចារ្យមានតែមួយគត់ផ្លៃពីគេអ្នកទស្សនិកជនទាំងអស់ក៏អាចចូលរួមសម្រាប់ជួបទស្សនារបស់បេក្ខជននិងបេក្ខនារីទាំងអស់តាមរយៈការបោះឆ្នោតគាំទ្រផងដែរចូលរួមទស្សនាដោយផ្ទាល់នៅស្ទូឌីយោហងមី HD TV នៅផ្សារទំនើបអ៊ីអនម៉លពេញចំទី4សម្បត្តិចូលរួមទស្សនាមានដាក់លក់ចាប់ពីថ្ងៃនេះតទៅតម្លៃសម្បត្តិ40,000រៀលបញ្ញាឡើងជាសម្បត្តិចូលរួមទស្សនាឯនេះនឹងកន្លែងយូរកំបាំង The Voice Cambodia យ៉ាង Live Show នាំមកជូនលោកអ្នកបាច់មុខដោយស្រាមៀនកម្ពុជា Voice Cambodia ស្រាបៀកកម្ពុជាស្រាបៀកជាតិមោទនភាពជាតិ